បងប្អូនទាំងអស់គ្នាថ្ងៃនេះបានឡើងមកដល់ភ្នំអីតានេះហៅភ្នំអី ភ្នំពពាល ភ្នំពពាល ពាល ភ្នំពពាលបានជួបលោកតាឆ្នាំនេះបញ្ជូនម៉ានទេ 72 72ហើយនៅលើភ្នំនេះឯងយើងនេះចុះឡើងកម្ពស់ណាស់ខ្ញុំឡើងឡើងហេបហេបតាឡើងធម្មតាសុខភាពហ្នឹងបានឆ្នាំអីពិសេសបានហូបអីបានកម្លាំងមកមួនឡើងភ្នំបាន តាមផលកម្មរបស់ខ្ញុំធ្វើពីមុនមក បាទ ធ្វើមុនមកច្រើនទៅបានល្អទៅ បាទហើយអាឆ្នាំនេះឈ្មោះអីខ្លះមើលចែកម្លែកកូនចៅបាននេះខាងនៅនេះ កានេះឈាមនេះនេះ ឈាមនេះនេះ អាយើងយកអស់អាទៅជ្រួយជ្រួយ បាទ ហើយទីបំផុតយើងទៅររឹសលុះ ដើមចលុះយើងនេះ ដើមចលុះយើងខាងនោះមិនមែនច្រើនទេ ច្រើនច្រើនចលុះច្រើនបាទ តែអានោះអានឹងការពេលការចំណៃអីបន្លែប្លុកអីមហូបមហាអីសាច់សាច់អីណា បាទ ហូបទៅមិន ហើយតាតារ៉ហូបថ្នាំអីចុះបានសុខភាពល្អឡើងភ្នំហត់មានអាណាថាឡើងភ្នំមិនចេះហត់ ហើយខ្ញុំឥឡូវមកនោះដកឬកធុមិញឬ កធុឬកធុច្រើនណាស់នេះ មិនសូវមានទេឥឡូវបើឬកធុយើងខែយើងចាស់ហ្នឹង15ខែហ្នឹងក្តៅយើងហូបទៅតិច បាទយើងយើងយកអាមើមខែប្រាំង មើម មើមខែប្រាំងវានំថ្នាំ នំថ្នាំដល់យើងចិត្តចិត្តសនិតសនិតទៅយើងដាំទឹកឲ្យហូបទៅ អាហ្នឹង ក្មេងក្មេងក៏ដោយយកកម្ពស់ហ្នឹងបើយកសណាវគាត់អាកជ្រិល បាទ ឲ្យហូបហ្នឹងជាជាចាញ់អាខ្ជិលសមួយថ្ងៃចាញ់ណាឆ្នាំពេទ្យប៉ះមួយជាបទៅណា បាទ ហ្នឹងហើយ ជាអាដើមឈាមនេះនេះនេះខ្ញុំឃើញនេះមួយដើមនេះនេះធំមឹកនេះនេះនេះមួយដើមធំទៀតនេះនេះ អូកេះថ្មចឹងកេះថ្ម អូធំណាស់តាមួយអមនេះត្រង់សមុកលងនេះឈាមនេះអានេះអានេះមនុស្សប្រុសយើងហូបក៏បាន អើមិនទេ ស្រីស្រីហូបក៏បាន ខាងគេត្រូវសុរាប អូអានេះបើថាអ្នកគេត្រូវសុរាគេត្រូវសុរាតាប្រយ័ត្នបន្លា ខ្ញុំសាកាប់គេដែរនោះគេសុំគេ កាប់តែបើថាយើងដាំទឹកផឹកក៏ប្រកែដែរអានេះអានេះតាមខ្ញុំចេះចេះដឹងមកដែរថាថ្នាំជំនួយកម្លាំងជំនួយឈាមជំនួយសរសៃ អាថ្នាំទឹកដោះមិនឃើញ ហើយឆ្នាំនេះអាយុ72ហើយ 72 ឡើងលើកពូភ្នំបាននេះតាពនាមអីតាឈ្មោះអី តាចេន តាចេន បាទ នៅ ស្វាយល ស្វាយលអានេះឡើងលើភ្នំពពាល លើព ពាលពពាលស្រុកយើងហៅភ្នំពពាលភ្នំពពាលភ្នំពពាលនេះភ្នំអ្នកបុះអ្នកសចាំងបាំងបត់ច្រើនណាឥឡូវឡើងមកជួបបង្ហាញថ្នាំដើមឈាមនេះនេះនេះ កាលមុនពីឆ្នាំឆ្នាំហើយនេះយួនណាប់បជុកហ៎ បាទ យកមកជុកខ្នោគេស្វង គេឡើងមកកាប់អស់ គេមកគេមកសួរសួរខ្ញុំថាឡូវឆ្នាំមួយកន្លែងណាខ្លះកុំប្រាប់គេត្រង់ទេណាដុំចូលទៅទុំមកច្រើនណាស់ បាទ ដល់ពេលទៅអើយស្អាតឡងជួកខ្ញុំហៅយើងទៅលេខប្រវឹកហើយយើងដេញប្រវឹកនៅកន្លែងណាគេហ្នឹងណា ព្រវឹកគេកោះត្រល់ហ្នឹង អត់កោះត្រល់ហ្នឹងបាទខ្ញុំដឹង កោះត្រល់ ទៅទៅគេគេឲ្យហូបមកឆ្លាញ់ហេខ្ញុំទៅទេពី3នាក់ហើខ្ញុំទៅទេ គេហៅគេបោឡានទៅនេះតាប្រាប់ឆ្នាំគេអាឆ្នាំបកែបកែ គេប្រាប់មកលាក់អីយើងទុកអីមែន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  មើលតាមើលច្រើនណាស់នេះបាននេះបងប្អូននេះនេះដើមគាត់ប្រាប់អញឥឡូវតាទាំងពីរគាត់ប្រាប់ឆ្នាំពិសេសដើមឈាមនេះប្រហែលជាបងប្អូនស្គាល់ណានេះអានេះថតទុកជាឯកសារទៅឲ្យកូនចៅក្មេងៗចំនួនក្រោយខ្លះវាមិនស្គាល់ទេ ស្គាល់ទេ ហើយយើងមិនថតយើងមិនធ្វើវីដេអូ អាមួយអាវាជាងដែរប៉ិនទៅត្រួយវខៀវមិនត្រួយខំត្រួយអានោះត្រួយក្រហមអាត្រួយត្រួយខៀវអាហ្នឹងហៅវាតាអាន បាទ វាតាអានវាមិនមិនគុណភាពដូចអាហ្នឹងទេ មិនគុណភាពដូចអាហ្នឹងទេអាហ្នឹងប៉កែ ប៉ិនវាតាអានវាស្មក់វាស បាទ អានេះស្មក់វាខ្មៅ តាអានេះមិនវឈាមទេ វាឈាមទេ អាវវឡើងនោះមិនតែកាប់ចាញ់មកវាស្តៀងអានេះដែរតែវាចាញ់ឈាមស្គាល់ទេនេះអេមណាស់នេះនេះអានេះនេះបានអេមនេះ ណូយណូ បាទច្រើនណាស់ហើយបាទអរគុណ